សួស្តីកូនកូនទាំងអស់គ្នាតើថ្ងៃនេះកូនកូនសុខសប្បាយចិត្តទេចំណែកអ្នកគ្រូវិញសុខសប្បាយជាធម្មតាទេហើយថ្ងៃនេះដែរអ្នកគ្រូបានលើកយកមេរៀនថ្មីចាតាក់ទងជាមួយនឹង letter U មកបង្រៀនកូនក៏ដូចជាបញ្ចប់ letter U នៅថ្ងៃនេះចាមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់កូនជាមុនសិនសូមកូនកូនអាននិងស្ពែពាក្យជាមួយនឹងអ្នកគ្រូទាំងអស់គ្នាអូខេ review រំលឹកឡើងវិញ letter A apple ផ្លែប៉ោម apple I spell A double P L E apple ផ្លែប៉ោម N សត្វស្រមោច N I spell A N T N សត្វស្រមោច alligator សត្វក្រពា alligator I spell A double L I G A T O R alligator សត្វក្រពា letter B bear ខ្លាឃ្មុំ bear I spellB E A R bear ខ្លាឃ្មុំ bag កាតាប bag I spell B A G bag កាតាប banana ផ្លែចេក banana I spell B A N A N A banana ផ្លែចេក letter C cat ឆ្មា cat I spell C A T cat ឆ្មា cup ពែង cup I spell C U P cup ពែង candy ស្ករគ្រាប់ candies I spellC A N D Y candy ស្ករគ្រាប់ letter D dog ឆ្កែ dog I spell D O G dog ឆ្កែ desk តុការាល័យ desk I spell D E S K desk តុការាល័យ dark ទៀ dark I spell D U C K dark ទៀ letter E egg សុទ្ធ egg I spell E W G egg សុទ្ធ elevator ជណ្ដើរយន្ត elevator I spellE L E V A T O R elevator ជណ្ដើរយន្ត elephant សត្វដំរី elephant I spell E L E P H A N T elephant សត្វដំរី letter F fish ត្រី fish I spell F I S H fish ត្រី fan កង្ហារ fan I spell F A N fan កង្ហារ fox សំ fox I spellF O R K fox som ចាឥឡូវនេះអ្នកគ្រូបានបញ្ចប់មេរៀនចាស់ដល់កូនកូនរួចរាល់ហើយសូមកលេចមើលមេរៀនថ្មីជាមួយនឹងអ្នកគ្រូចាតាក់ទងជាមួយនឹង unit 9 letter U វិញណាអញ្ចឹងថ្ងៃនេះអ្នកគ្រូមិនឲ្យកូនទស្សទាយនឹងរូបភាពដែលអ្នកគ្រូមកបង្រៀននៅថ្ងៃនេះទេក៏ប៉ុន្តែអ្នកគ្រូបានលើកយករូបភាពមួយយកមកបង្ហាញកូនចាដែលតាក់ទងជាមួយនឹង letter U អញ្ចឹងសូមកូនកូនរងចាំរូបភាពមើលរូបភាពរបស់អ្នកគ្រូទាំងអស់គ្នាហេនេះកូនអញ្ចឹងកូនបានឃើញរូបភាពរបស់អ្នកគ្រូហើយកូនប្រកាសជាឆ្ងល់ថាតើរូបភាពនេះចង់សម្ដៅពីអ្វីហើយចានឹងមានន័យថាម៉េចអញ្ចឹងសូមកូនកូនស្ដាប់អ្នកគ្រូនឹងបញ្យល់ឲ្យកូនស្ដាប់ណាអញ្ចឹងរូបភាពនេះសម្ដៅទៅលើបុរសម្នាក់គាត់ចាមានសក់កញ្ញាញ់ដូចថាគាត់មិនដែរសិតមិនដែរអីអញ្ចឹងណាមិនដែរងុយទឹកអីទេហើយមុខរបស់មុខគាត់នឹងចាគឺកពេងកប៉ោងតែគណៈយើងថាអាក្រក់មើលណាហើយមានស្នាមអុចអាឡេកស៊ីអីចឹងទៅហើយថ្មិញរបស់គាត់នឹងចាអាលើនឹងទៅជាចាធំធំចាក្រោមពេលខ្លះមានពេលខ្លះអត់ចឹងទៅណាអញ្ចឹងកូនគិតតែថាតារូបភាពនឹងចង់និយាយពីអីគេអញ្ចឹងកូនគិតមើលថាចង់សម្ដៅពីអីចាសម្ដៅពីអាក្រក់មែនអត់កូនណាសម្ដៅទៅលើមនុស្សម្នាក់ហ្នឹងគឺគាត់អាក្រក់មុខអាក្រក់អញ្ចឹងកូនប្រកាសជាចង់ដឹងឲ្យថាតើអាក្រក់ហ្នឹងអង់គ្លេសហ្នឹងគេអានថាម៉េចទៅណាអញ្ចឹងអ្នកគ្រូនឹងអានបន្តិចទៀតអ្នកគ្រូនឹងអានឲ្យកូនស្ដាប់ទាំងអស់គ្នាចាំសូមកូនកូនស្ដាប់អ្នកគ្រូអាននឹងស្ពែពាក្យអាក្រក់ហ្នឹងទាំងអស់គ្នាកណា letter u letter u ugly ugly អាក្រក់ ugly I spell u g l y ugly អាក្រក់ again letter u ugly ugly អាក្រក់ ugly I spell u g l y ugly អាក្រក់ចាអញ្ចឹងសូមកូនកូនអានជាមួយនឹងអ្នកគ្រូទាំងអស់គ្នា unit 9 unit 9 letter u letter u
Letter U. Ugly. Ugly akrak. Ugly I spell. U G L Y. Ugly akrak. Jeng sum kon kon an da kruun ayn teng akhni na kruun nang teng on la kon. Sum kon kon spam ma dong tiet. Jang mun nang nek kru bancak me rian nek kru sum oi kon spell pi ugly teng ngah khnia 1 2 3 ja okay jang akun chan kon jang me rian robah nek kru trou ban bancap hai mun nang bancap nek kru sum oi kon kon thua kaich ka pteah oi nek kru ja da da se pi ugly hai nang chmuoy nang review cha pi letter a rohot da letter ja letter u dai nak kru ban bongrien kon nei thngai ni okay akun chan kon kon tngah khnia akun kon kon tngah khnia samrap ka tam dan tusna video nak kru tang pi dam rohot da chap ba san je kon chong ban video thmey thmey ko do che me rien thmey thmey banto pi nak kru tiet kon aich chou te kan Facebook page bandok panya international school ru ko YouTube channel sala bandok panya som akun som chamrieb lien.